បាទសួស្តីថ្ងៃនេះខ្ញុំមានថតសូវីដេអូមួយទៀតហើយតើតើនឹងមេរៀនប្រវត្តិសាស្ត្រនៅទី12ហើយថ្ងៃនេះខ្ញុំនឹងបន្តពន្យល់អធិប្បាយលើសំណួរសំខាន់សំខាន់2សំណួរដែលជាការចង់បានរបស់បងប្អូនសិស្សានុសិស្សនៅក្នុងសំណួរទី1ដែលបងប្អូនសិស្សានុសិស្សបានសួរថាតើហេតុអ្វីបានជាគេចាត់ទុកឆ្នាំ1989ជាឆ្នាំបញ្ចប់នៃសង្គ្រាមត្រជាក់ហើយសំណួរទី2សួរថាតើប្រធានាធិបតីសូវៀតកូឆូវធ្លាក់ពីតំណែងនៅឆ្នាំណាហើយដោយសារកត្តាអ្វីខ្លះហើយថ្ងៃនេះខ្ញុំនឹងបន្តបកស្រាយពន្យល់អធិប្បាយម្ដងមួយសំណួរម្ដងមួយសំណួរដើម្បីជាភាពងាយស្រួលដល់បងប្អូនសិស្សានុសិស្សមួយចំនួនដើម្បីត្រៀមខ្លួនក្នុងការប្រឡងបាក់ឌុបនាពេលខាងមុខដ៏ខ្លីពីព្រោះវាសររយៈពេលខ្លីមែនតើបើគិតដល់ថ្ងៃនេះវាពាក់កណ្ដាលខែ6ទៅហើយអញ្ចឹងសម្រាប់ការប្រឡងបាក់ឌុបនៅឆ្នាំសិក្សា 2018-2019 នេះវាធាក់ចូលម្ដងមែនតើហើយបាទហើយថ្ងៃនេះខ្ញុំនឹងបន្តអធិប្បាយនៅសំណួរម្ដងមួយដល់មួយដើម្បីភាពងាយស្រួលចំពោះសំណួរទី1ដែលបងប្អូនសួរថាតើហេតុអ្វីបានជាគេចាត់ទុកឆ្នាំ1989ជាឆ្នាំបញ្ចប់នៃសង្គ្រាមត្រជាក់ទាំងយើងដឹងថាសង្គ្រាមត្រជាក់បញ្ចប់ជាស្ថានភាពនៅថ្ងៃទី25ខែធ្នូឆ្នាំ1991ដែលជានិមិត្តរូបនៃការដួលរលំសហភាពសូវៀតទាំងស្រុងតែម្ដងចុះហេតុអ្វីបានជាឥឡូវនេះមានសំណួរដែលសួរថាសង្គ្រាមត្រជាក់បញ្ចប់នៅឆ្នាំ1989ទៅវិញវាជាការពិតបើយើងនិយាយពីការបញ្ចប់សង្គ្រាមត្រជាក់គឺយើងត្រូវនិយាយអំពីការដួលរលំនៃអតីតសហភាពសូវៀតគឺជាការត្រឹមត្រូវបំផុតប៉ុន្តែឆ្នាំ1989ក៏ជាឆ្នាំមួយដែលយើងអាចចាត់ទុកថាជាឆ្នាំនៃការផ្ដើមបញ្ចប់សង្គ្រាមត្រជាក់បានដែរដោយសារតែពិភពលោកបានជួបនឹងព្រឹត្តិការណ៍ធំធំ4នៅក្នុងឆ្នាំតែមួយព្រឹត្តិការណ៍ទាំង4នោះទី1គឺការដួលរលំនៅទ្វីបអឺរ៉ុបខាងលិចមានន័យថាបណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបខាងលិចបានដួលរលំឥទ្ធិពលរបស់សហភាពសូវៀតដល់ខ្លះងាកទៅរកឥទ្ធិពលរបស់សហរដ្ឋអាមេរិកវិញម្ដងនេះគឺជាការដួលរលំនៃចំណុចទី1ចំពោះចំណុចទី2នៅឆ្នាំ1989ដែរមានព្រឹត្តិការណ៍មួយទៀតបានកើតឡើងគឺការរំលាយកំហែងបាក់ឡាំងដែលបានខណ្ឌអាឡម៉ង់ជា2ក៏ដូចជានិមិត្តរូបនៃការបែងចែកទ្វីបអឺរ៉ុបជា2ដែរមានន័យថានៅថ្ងៃទី11ខែ11ឆ្នាំ1989ជញ្ជាំងបាក់ឡាំងត្រូវបានរំលាយចោលជារបស់បានរំលាយចោលនេះគឺជាចំណុចទី2ឯចំណុចទី3គឺយើងនិយាយអំពីឥទ្ធិពលរបស់សហភាពសូវៀតនៅក្នុងប្រទេសអាហ្គានីស្ថានដែលសូវៀតបានបញ្ជូនកងទ័ពយ៉ាងច្រើនចូលទៅគ្រប់គ្រងរបបនយោបាយដែលមានខ្សែបន្ទាត់ដោយសហភាពសូវៀតតាំងពីឆ្នាំ1979ហើយពេលនេះសូវៀតបានដកកងទ័ពថយវិញអញ្ចឹងចំណុចទី3យើងនិយាយអំពីការដកកងទ័ពសូវៀតចេញពីប្រទេសអាហ្គានីស្ថានក៏នៅក្នុងឆ្នាំ1989ដែរឯចំណុចទី4ជាចំណុចសំខាន់មួយដែរគឺទាក់ទងនឹងប្រទេសកម្ពុជាយើងតែម្ដងនោះគឺវត្តមានរបស់កងទ័ពវៀតណាមនៅក្នុងប្រទេសកម្ពុជាត្រូវបានដកចេញនៅឆ្នាំ1989នេះឯងមានន័យថានៅក្នុងឆ្នាំ1989នេះហើយជាឆ្នាំមួយដែលតម្រូវឲ្យកងទ័ពវៀតណាមត្រូវតែដកចេញពីកម្ពុជានៅពេលដែលកងទ័ពវៀតណាមនោះបានចូលមកកម្ពុជាក្នុងការជួយសង្គ្រោះប្រទេសកម្ពុជាពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមនាឆ្នាំ1979អញ្ចឹងពេលនេះគឺខ្មែរក្រហមតម្រូវឲ្យដកចេញពីកម្ពុជាអញ្ចឹងព្រឹត្តិការណ៍ធំធំ4នេះហើយតែគេអាចបញ្ជាក់ថាឆ្នាំ1989ជាឆ្នាំបញ្ចប់នៃសង្គ្រាមត្រជាក់ខ្ញុំនិយាយឡើងវិញមូលហេតុនៃការបញ្ចប់សង្គ្រាមត្រជាក់នៅឆ្នាំ1989ដោយសារមានព្រឹត្តិការណ៍4ធំធំកើតឡើងទី1ការដួលរំលំកើតទី2ការរំលាយកំហែងបាក់ឡាំងទី3ការដកកងទ័ពសូវៀតចេញពីអាហ្គានីស្ថានទី4ការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជានេះគឺជាសំណួរទី1ចំពោះសំណួរទី2ដែលបងសួរថាតើលោកប្រធានាធិបតីសហភាពសូវៀតដែលឡើងបន្តពីប្រធានាធិបតីស្តាលីនគឺលោកប្រធានាធិបតីក្រូតឆូវឆ្លាក់ពីតំណែងនៅឆ្នាំណាដោយសារកត្តាអ្វីខ្លះលោកក្រូតឆូវបានឡើងកាន់តំណែងជាប្រធានាធិបតីសហភាពសូវៀតទី3បន្ទាប់ពីប្រធានាធិបតីស្តាលីននៅឆ្នាំ1953នៅពេលលោកឡើងកាន់តំណែង
ជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកបានធ្វើឲ្យអតិពលរបស់សហរដ្ឋអាមេរិកមានប្រៀបជាងសហរដ្ឋអាមេរិកទៅលើបច្ចេកវិទ្យាវិទ្យាសាស្ត្រហើយលោកត្រូវបានធ្លាក់ពីតំណែងនៅឆ្នាំ1964ដោយសារតែកត្តាសំខាន់4ដែរកត្តាទី1ដែលជាមូលហេតុធ្វើឲ្យគាត់ឆ្លងធ្លាក់ពីតំណែងនោះគឺការបរាជ័យលើវិស័យកសិកម្មចំណុចទី2ការបរាជ័យលើវិស័យសេដ្ឋកិច្ចចំណុចទី3ការបែកបាក់មហាមិត្តដ៏ធំនោះគឺចិនកុម្មុយនីសហើយចំណុចទី4គឺតកតងនឹងវិបត្តិកម្ពុជានៅគុយបាដែលសហភាពសូវៀតព្រមជម្លៀសក្បាលកម្ពុជាចេញពីគុយបាវាថ្ងៃទី29 ដុល្លារ 1962ដែលជានិមិត្តរូបនឹងជាគំរូសន្តិភាពនៃពិភពលោកប៉ុន្តែវាជាភាពអាម៉ាស់និងអត់អោនបំផុតចំពោះមុខសហរដ្ឋអាមេរិកដែលជាគូបដិបត្តិដ៏ធំក្នុងការប្រជែងសង្គ្រាមមនុស្សកម្ពុជាជាមួយគ្នានេះគឺជាសម្ពាធទី2បាទសូមអរគុណសម្រាប់ការតាមដានវីដេអូនេះហើយថ្ងៃក្រោយខ្ញុំនឹងបន្តពន្យល់នៅសំណួរជាច្រើនតាមលំដាប់លំដោយតទៅទៀតអរគុណច្រើន